8ការជំរុញលើកទឹកចិត្តការជំរុញលើកទឹកចិត្ត motivation សំដៅលើកត្តាចិត្តសាស្ត្រដែលផ្ដល់ធម្មពលដឹកនាំនិងរក្សាសេចក្តីប្រឹងប្រែងបន្តទៅទៀតអ្នកគ្រប់គ្រងនិងអ្នកដឹកនាំដែលចេះធ្វើការជំរុញលើកទឹកចិត្តប្រកបដោយជោគជ័យនឹងទទួលបាននូវលទ្ធផលប្រសើរផ្ទុយទៅវិញកង្វះការលើកទឹកចិត្តឬការធ្វើការលើកទឹកចិត្តមិនត្រឹមត្រូវมันអាចឲ្យអង្គភាពសហគ្រាសសម្រេចគោលដៅឬបេសកកម្មរបស់ខ្លួនឡើយបើទោះបីជាផែនការនិងយុទ្ធសាស្ត្រមានភាពសមស្របយ៉ាងណាក៏ដោយនោះយើងពិនិត្យមើលនៅការជំរុញលើកទឹកចិត្តដែលមានក្រមរបបកម្ពុជាប្រជាធិបតេយ្យដោយបែងចែកការលើកទឹកចិត្តនេះជាពីរសណ្ឋានគឺការលើកទឹកចិត្តចំពោះកម្មាភិបាលបដិវត្តន៍និងចំពោះប្រជាជនធម្មតាចំពោះកម្មាភិបាលការលើកទឹកចិត្តអាចសង្កេតឃើញតាំងពីមុនថ្ងៃទទួលជ័យជំនះ17ខែមេសាម្ល៉េះដូចនេះហើយបានជាកសិករប្រជាកសិករក្រីក្រនិស្សិតបញ្ញវន្តមួយចំនួនស្ម័គ្រចិត្តចូលរួមជាមួយបដិវត្តន៍ក្នុងការប្រយុទ្ធដើម្បីប្រយោជន៍រួមប្រយោជន៍សង្គមដែលស្មារតីភាពថ្លៃថ្នូរនៃវណ្ណៈក្រីក្រដែលធ្លាប់ត្រូវបានគេជិះជាន់ការរំដោះកម្ពុជាចេញពីឥទ្ធិពលចក្រពត្តិនិយមនិងពួកសក្តិភូមិប្រតិកិរិយាទាំងឡាយជំហាននៃការតស៊ូរំដោះទៅមុខជានិច្ចជាមួយនឹងប្រជាប្រិយភាពនៃពួកខ្មែរក្រហមដែលត្រូវបានប្រជាជនសម្ញទូទៅច្រើនយល់ថាជាមនុស្សស្អាតស្អំគិតគូរប្រយោជន៍សង្គមជាងប្រយោជន៍បុគ្គលនៅដំណាក់កាលចុងក្រោយការលើកផែនការវាយបង្ក្រាបលើក្រុងភ្នំពេញជាការលើកទឹកចិត្តមួយជាថ្មីទៀតចូលមកនឹងដណ្ដើមកាន់កាប់ក្រុងភ្នំពេញដែលជាមជ្ឈមណ្ឌលសេដ្ឋកិច្ចនយោបាយនៃរបបលន់ណុលជាការលើកទឹកចិត្តដល់ពួកកម្មាភិបាលយោធាមុនគេបង្អស់ម្យ៉ាងវាជាមោទនភាពក្នុងការបំបាក់របបក្រុងភ្នំពេញដែលប្រតិកិរិយាផងម្យ៉ាងទៀតផ្លែផ្កានៃការខិតខំតស៊ូប្រកបដោយពលីកម្មអាយុជីវិតរយៈពេល5ឆ្នាំក៏បានមកដល់ហើយសង្គ្រាមក៏បានមកដល់ទីបញ្ចប់ជាពិសេសទីក្រុងដែលធ្លាប់ជាតំបន់ពាណិជ្ជកម្មដ៏ធំនេះសម្បូរទៅដោយសម្ភារៈដែលអាចឲ្យកម្មាភិបាលទៀបខ្ពស់កែប្រែជាយភ័ណ្ឌដូចជាម៉ូតូកង់និងរបស់តូចតាចសម្រាប់ប្រើប្រាស់ផ្ទាល់ទៅជាផលប្រយោជន៍ផ្ទាល់ខ្លួនផងដែរប៉ុន្តែដោយសារយោធានិងកម្មាភិបាលមានសិលធម៌បដិវត្តរបស់ខ្លួនដែរនោះពួកគេមិនអាចប្រមូលនិងលាក់ទ្រព្យសម្បត្តិទាំងនោះតាមការចង់បានទេលើកលែងតែអ្វីដែលគេអាចលាក់ទុកបានគឺនាឡិកាដៃដែកកេះនិងគ្រឿងអលង្ការជាដើមហើយក៏មិនមែនពួកយោធាទាំងអស់អាចរកបានសម្បត្តិទាំងនោះគ្រប់គ្នាឡើយក្រៅច្បាំងឈ្នះពួកយោធាមួយចំនួនត្រូវបានបែងចែកឲ្យទៅធ្វើការតាមក្រសួងមន្ទីរខ្លះត្រូវរំសាយទៅធ្វើការឯសហគមន៍វិញឬខ្លះទៀតក៏ត្រូវបានគេរក្សាទុកក្នុងក្របខ័ណ្ឌកងទ័ពដដែលជាថ្មីម្ដងទៀតក្រោយសង្គ្រាមពួកនេះនៅតែបន្តការងារដោយគ្មានប្រាក់កម្រៃដដែលអ្នកដែលត្រូវបានរំសាយទៅធ្វើការនៅតាមសហគមន៍ឬភូមិស្រុកនោះអាចត្រូវបានគេចាត់តាំងជាប្រធានកងចល័តឬជាប្រធានផ្នែកទទួលខុសត្រូវមកព្រួយមកកបបង្កើនផលឬពលកម្មណាមួយពួកគេនៅមានឥទ្ធិពលខ្លះដែរហើយត្រូវបានការគោរពនិងផ្ដោតតម្លៃពីកម្មាភិបាលនិងប្រជាជននៅតាមមូលដ្ឋានដែលពួកគេរស់នៅទៅតាមបនស័កដែលគេធ្លាប់ទទួលបានក្នុងជួរកងទ័ពចំណែកពួកយុទ្ធជនពីការវិញខ្លះត្រូវបានអង្គការលើកទឹកចិត្តតាមរយៈការផ្សំផ្គុំរៀបគូស្រករឲ្យដៃគូឲ្យដែរមុនធ្វើការរំសាយចំពោះកម្មាភិបាលខ្លះទៀតក្រោយពេលដែលចលនាបដិវត្តន៍ក្តាប់អំណាចទាំងស្រុងហើយនោះក៏មានការរៀបចំរចនាសម្ព័ន្ធគ្រប់គ្រងបែបថ្មីដែលធ្វើឲ្យមានការតែងតាំងនិងផ្លាស់ប្ដូរមួយចំនួនដែរការបង្កើតជារដ្ឋាភិបាលតម្រូវឲ្យមានការប្រកលទូនីតិទៅកម្មាភិបាលខ្លះមានកម្មាភិបាលភូមិភាគជាដើមដែលធ្លាប់តែប្រតិបត្តិការផ្នែកយោធាឲ្យមកកាន់កិច្ចការរដ្ឋបាលផ្នែកស៊ីវិលឬបច្ចេកទេសទៅតាមក្រសួងមន្ទីររោងចក្រនិងសហគ្រាសខ្លះនៅឯក្រុងភ្នំពេញទោះជាយ៉ាងណាក៏ដោយរបបនេះមិនប្រើប្រាស់បៀវត្សឬប្រកាសដើម្បីជាការលើកទឹកចិត្តឡើយមិនតែប៉ុណ្ណោះគេក៏អនុវត្តការហូបរួមដោយនៅឯសហគមន៍ដែរប៉ុន្តែជាទូទៅគេមានរបបប្រសាជាងនៅឯជនបទបញ្ហាមួយទៀតដោយសារជាតិនៃលទ្ធិកុម្មុយនីសផ្ដល់ការលើកទឹកចិត្តដល់ពួកអធនគឺជនក្រីក្រនោះប្រជាជនតក្រីក្រខ្លះត្រូវបានចាត់តាំងឲ្យធ្វើកម្មាភិបាលភូមិឬសហគមន៍ជាដើមកម្មាភិបាលទាំងនេះដែលធ្លាប់តែរស់នៅក្នុងភាពអន់ថយនិងមិនត្រូវបានផ្ដល់តម្លៃពីសង្គមមានការពេញចិត្តនឹងរបបនេះព្រមទាំងខិតខំធ្វើការជួនបាក់និងអង្គការយ៉ាងខ្លាំងម្ល៉េះហើយក្នុងចំណោមពួកគេខ្លះបានយកអំណាចនិងមុខនីតិខ្លួនបង្ក្រាបទៅលើវណ្ណៈផ្សេងៗដែលត្រូវបានបដិវត្តចាត់ទុកថាជាវណ្ណៈឬជាមនុស្សប្រតិកិរិយាដោយឥតសំចៃម្យ៉ាងទៀតអវត្តមាននៃច្បាប់បទដ្ឋានកំណត់នៅសិទ្ធិអំណាចជាមួយគ្នានឹងវប្បធម៌និទានភាពនឹងការដកជាប់នៅភ្លើងកំហឹងវណ្ណៈនិងគំនុំចំពោះខ្មាំងវាជាការលើកទឹកចិត្តមួយទៀតដល់កម្មាភិបាលថ្នាក់មូលដ្ឋានខ្លះឲ្យធ្វើការសងសឹកទៅលើក្រុមគ្រួសារនិងបុគ្គលផ្សេងដែលធ្លាប់មានប្រវត្តិឬទំនាស់ផលប្រយោជន៍ជាមួយខ្លួនគ្មានត្រាប្រណីឲ្យធ្វើការចាប់ប្រកាន់និងកាប់សម្លាប់តាមអំពើចិត្ត
លោកអ៊ីលីដែលធ្លាប់ធ្វើការជាមួយទីភ្នាក់ងារសារព័ត៌មាន Associated Press ហើយត្រូវបានជន់លៀសទៅស្រុកម៉ងឫស្សីក្នុងខេត្តបាត់ដំបងបានរៀបរាប់ក្នុងសៀវភៅរបស់គាត់ពីប្រជាជនថ្មីម្នាក់ឈ្មោះម៉ងដែលបានអង្គការអនុញ្ញាតឲ្យធ្វើការនៅរោងបាយសមូហភាពដើម្បីនៅជួយថែរក្សាប្រពន្ធគាត់ដែលជាស្ត្រីពិការផងគាត់បានឃើញភរិយាកម្មាភិបាលខ្មែរក្រហមម្នាក់ដែលមានឈ្មោះអាសិតតែងតែយកចំណែកយ៉ាងធំនៃត្រីដែលគេផ្គត់ផ្គង់សម្រាប់រោងបាយទៅធ្វើម្ហូបសម្រាប់ប្តីរបស់ខ្លួនរៀងរាល់ល្ងាចម៉ងគ្មានចេតនាបរិហារអំពីអំពើក្បត់សមូហភាពនេះទេប៉ុន្តែនៅពេលរៀបចំម្ហូបអ្នកជួយចិត្តបន្លាយក្បែរគាត់តែងតែនាំដំណើរនិយាយពីនេះពីនោះផ្សេងៗក្នុងនោះគឺនិយាយពីការខ្វះខាតត្រីនិងបន្លាយសម្រាប់រោងបាយផងនេះឱកាសនោះម៉ងក៏ទម្លាយការសម្ងាត់ពីការដាំស្លោពិសេសលន់តួដោយប្រពន្ធកម្មាភិបាលខ្មែរក្រហមឈ្មោះអាសិតដោយគេយកចំណែករបស់សមូហភាពយ៉ាងធំដំណឹងនេះលេចលឺដល់ភរិយាកម្មាភិបាលខ្មែរក្រហមសម័យនោះនាងបានឆ្លើយតបដោយកំហឹងថាប្តីគាត់រវល់ណាស់មិនអាចមកហូបនៅរោងបាយបានទេមិនមែនជាការប្រកែកប្រណាំងអ្វីធំដុំទេប៉ុន្តែនាងបានរៀបការប្រាប់ប្តីនាងដែលមានអំណាចដូចស្ដេចក្រៅនោះម៉ងត្រូវបានអាសិតសម្រេចបញ្ជូនទៅមន្ទីរតំបន់ដោយគ្មានវិលវិញឡើយនេះជាឧទាហរណ៍មួយនៃឱកាសដែលគេអាចឲ្យពួកកម្មាភិបាលនៃរដ្ឋអំណាចថ្មីអនុវត្តនៅការជុំអត្តឃាតសងសឹកលើនរណាដែលគេមិនចូលចិត្តទាំងលើប្រជាជនចាស់ទាំងប្រជាជនថ្មីជាទូទៅភាពក្រអត់ក្រទើមរបស់ពួកកម្មាភិបាលខ្មែរក្រហមទាំងនោះបានធ្វើឲ្យប្រជាជនមូលដ្ឋាននិងប្រជាជនថ្មីមួយចំនួនមិនចូលចិត្តនិងកាន់តែខ្នានខ្នាញ់នឹងរបបឃ្លោកលិចអំបែកអណ្ដែតនេះថែមទៀតកម្មាភិបាលថ្នាក់ក្រោមខ្លះដែលពេញចិត្តនិងមានមោទនភាពទៅនឹងបុណ្យស័ក្តិរបស់ខ្លួនខិតខំសៀតសោកបិចឬស្លាប់បាកា2ឬ3តាមដែលខ្លួនរកបានទៅនឹងហៅប៉ៅអើដើម្បីបង្ហាញពីទូនាទីធំដុំដែលគេបានទទួលដែលក្នុងបណ្ដាពួកនេះមានខ្លះជួបការលំបាកសម្បីទៅសរសេរឈ្មោះខ្លួនឯងផងក៏ដោយក្រោមបរិយាកាសនៃការគ្រប់គ្រងនៃរបបកម្ពុជាប្រជាធិបតេយ្យចាប់ពីឆ្នាំ1976មកការលើកទឹកចិត្តកើតមាននៅក្នុងទិសដៅអវិជ្ជមានទៅវិញពលគឺស្របគ្នាទៅនឹងការពង្រឹងអំណាចរបស់បកកម្មាភិបាលគ្រប់គ្រងភូមិភាគនិងតំបន់ខ្លះដូចជាភូមិភាគឧត្តរពីយប់និងបពាដែលមិនទទួលបានទុកការទុកចិត្តពីសំណាក់អង្គការជាន់ខ្ពស់គេមានការធ្លាក់ទឹកចិត្តព្រួយបារម្ភអស់សង្ឃឹមព្រោះថាអង្គការថ្នាក់លើឬមជ្ឈមបកប្រកាសថានឹងតាមដានចាប់កំហុសមិនខានឡើយម្យ៉ាងវិញទៀតដោយសារការគ្រប់គ្រងគ្មានច្បាប់ខ្វះគោលការណ៍ខ្វះយន្តការក្នុងការវិនិច្ឆ័យទោសវប្បធម៌លក្ខការនិងអ្វីៗចំណុះតែទៅនឹងទស្សនៈរបស់មេដឹកនាំអ្នកដែលមានអំណាចតូចជាងតែងតែរងគ្រោះមិនខុសពីរឿងឆ្កែចោចនិងកូនឈាមក្នុងល្បាតរបស់ឡាហ្វុងតែនឡើយផ្នែកផ្លូវចិត្តកម្មាភិបាលនិងកងទ័ពខ្មែរក្រហមថ្នាក់មជ្ឈមនិងខ្ពស់តាមភូមិភាគនិងតំបន់ខាងលើខ្វល់ខ្វាយនិងសវត្ថភាពបន្តខ្លួនលើទស្សនវិជ្ជា3ខាងក្រោមដែលអាចកាត់មានជាយថាហេតុពលគឺការប្រព្រឹត្តខុសឆ្គងដោយខ្លួនឯងក្រោមក្រសែភ្នែករបស់អង្គការការមានគេឆ្លោយដាក់ថាពាក់ព័ន្ធនឹងអំពើប្រឆាំងបដិវត្តនិងការជាប់ជំពាក់ទៅនឹងខ្សែស្រឡាយកម្មាភិបាលដែលគេសង្ស័យឬចាត់ថាក្បត់ស្ថានភាពនេះបង្កើតភាពតបប្រមល់stress ដល់កម្មាភិបាលទាំងនោះព្រោះគេអាចនឹងខ្លាចជាជនក្បត់នៅថ្ងៃណាមួយផ្ទុយទៅវិញការប្រគល់អំណាចក្នុងការបោះសម្អាតដល់កងទ័ពភូមិភាគនិរដីលើភូមិភាគនានាជាការលើកទឹកចិត្តដល់ពួកនេះក្នុងការកាប់សម្លាប់គ្មានត្រាប្រណីលើពួកក្បត់តាមភូមិភាគផ្សេងផ្សេងទៀតដែលសុទ្ធតែជាអតីតយុទ្ធមិត្តកាលពីពេលសង្គ្រាមឆ្នាំ1970ដល់1975ក្រោមវប្បធម៌ជ្រុលនិយមនិងភាពដាច់ខាតចំពោះខ្មាំងនិងដែលពួកគេទទួលបានកិត្តិយសដោយត្រូវមជ្ឈមបកឬអង្គការផ្ដល់ការទុកចិត្តនិងប្រគល់ភារកិច្ចឲ្យកំទេចខ្មាំងសត្រូវបដិវត្តនៅតាមភូមិឃុំឯណោះវិញលក្ខណៈនៃការលើកទឹកចិត្តមានបែបផែនផ្សេងទៅវិញតាំងតែពីនៅក្នុងសម័យសង្គ្រាមរំដោះម្ល៉េះអង្គការបានផ្ដើមគំនិតក្នុងការចងក្រងជាក្រុមប្រវាសដៃឬជាសហករណ៍ប៉ុន្តែក្រោយការកាន់កាប់កម្ពុជាបានទាំងស្រុងថ្នាក់ដឹកនាំអង្គការក៏បានជំរុញការកសាងជាសហករណ៍នេះឲ្យកាន់តែមានកម្រិតខ្ពស់និងធ្វើនៅទូទាំងប្រទេសអង្គការប្រមូលដីស្រែសត្វពាហនៈឧបករណ៍ដូចជារទេះនាងកលៈនិងលក្ខដាក់ជាទ្រព្យសម្បត្តិរួមការធ្វើរួមគ្នានេះជាបច្ច័យនាំឲ្យការឈានទៅហូបរួមដោយសហករណ៍នីមួយៗមានរោងបាយរួមបញ្ច្រាស់ទៅវិញដំណើរនៃការរោងបាយរួមជាការជំរុញសមូហភាពវូបនិច្ចកម្មនឹងរំលាយគ្រួសារនិយមទាំងរូបភាពនិងមនោសញ្ចេតនាផ្ទះណាដែលមានផ្សែងហុយចេញជីវិតកម្មធុនៃការសង្ស័យការប្រើប្រាស់រោងបាយរួមអាចឲ្យអង្គការកាន់តែងាយត្រួតត្រាលើកម្លាំងពលកម្មរហូតដល់សមាជិកមនុស្សចេញចូលតាមភូមិឬសហគមន៍ថែមទៀតទោះជាជំរុញឲ្យគ្រប់គ្នាបញ្ចេញពលកម្មអស់ពីលទ្ធភាពប៉ុណ្ណាក៏ដោយកសិករម្នាក់ៗទទួលបានរបបអាហារតែក្នុងបរិមាណ
វាលកំណត់ដោយអាជ្ញាធរមូលដ្ឋានហើយដែលជាញឹកញាប់គេមិនអាចស្គាល់នៅភាពឆ្អែតឆ្អន់ឡើយពួកប្រជាជនមូលដ្ឋានខ្លះមានការរង្គៀសចិត្តជាខ្លាំងធ្វើបើគេមានបបិសិទ្ធខ្លះប្រសាជាងប្រជាជនថ្មីដោយសារពួកគេធ្លាប់មានប្រវត្តិចូលរួមជាមួយបដិវត្តន៍តាំងពីសម័យសង្គ្រាមមកម្ល៉េះហើយគេមានលទ្ធភាពទាញយកផលពីអ្វីដែលខ្លួនបានផលិតបន្ថែមជាលក្ខណៈបុគ្គលដូចជាអាចសម្លាប់មាន់ខ្លួនហូបឬបេះបន្លែបង្ការផ្លែឈើពីច្បាររបស់ពីចំការរបស់ខ្លួនប៉ុន្តែពួកគេគិតថាខ្លួនបានចូលរួមមួយផ្នែកត្រួតត្រងមូលដ្ឋានផលិតកម្មសហករដូចជាដីស្រែគោក្របីរទេះរួមនឹងពលកម្មផងដែរហើយនេះជាវិភាគទានដែលគេមានប្រៀបជាងប្រជាជនថ្មីអ្វីដែលពួកគេទទួលបានត្រឡប់មកវិញគឺរបបហូបចុកដែលមិនគ្រប់គ្រាន់ការដកហូតសិទ្ធក្នុងការជប់សម្រាកក្នុងការដើរហើរតាមចិត្តចង់ជាធម្មតាមុនសង្គ្រាមប្រជាកសិករខ្មែរអាចជប់សម្រាកក្រៅពេលច្រូតកាត់ឆ្លាក់ខ្លះក៏ឆ្លៀតប្រើពេលទៅរកត្រីរកអង្វាត់រកជាប់អនុផលប្រៃឈើផ្សេងផ្សេងនិងបានចំណូលបន្ថែមក្រោយពេលចប់សង្គ្រាមបកកុម្មុយនីសកម្ពុជាយកចិត្តទុកដាក់និងខិតខំជំរុញដំណើរការសហករឲ្យកាន់តែមានកម្រិតខ្ពស់ថែមទៀតដើម្បីបង្កើនផលស្រូវឲ្យបានច្រើនជាងមុនស្របទៅនឹងការរំពឹងទុកដោយពាក្យស្លោកថាមានស្រូវមានអ្វីៗទាំងអស់បកកុម្មុយនីសកម្ពុជាបានប្តេជ្ញាទៅលើស្រូវគឺស្រូវនេះហើយជាប្រភពនាំចេញដើម្បីមានទុនប្រើសម្រាប់ធ្វើឧស្សាហកម្មនីយកម្មសេដ្ឋកិច្ចជាតិតំបន់ជាច្រើនខិតខំបន្តពាក្យស្លោកប្តេជ្ញាផលិតស្រូវឲ្យបាន1ហិកតា3ទៅ7តោនឲ្យបានដាច់ខាតទិន្នផលកើនតែជីវភាពនិងការបរិភោគមិនប្រសើរទេការប្រមូលផ្ដុំបង្កើតសហករណ៍ផ្សារភ្ជាប់ទៅនឹងការលុបបំបាត់ការដោះដូរនិងមិនចាយប្រាក់កាសនិងការហាមឃាត់ការធ្វើដំណើររបស់ប្រជាជនពីកន្លែងមួយទៅកន្លែងមួយលក្ខខណ្ឌទាំងអំបានមានក្រោយនេះมันអាចអនុគ្រោះឲ្យសហករណ៍យកផលិតផលដែលខ្លួនខិតខំផលិតបានទៅដោះដូរយកផលិតផលដទៃទៀតដើម្បីបំពេញសេចក្តីត្រូវការរបស់ខ្លួនឲ្យបានពេញលេញតាមសំណុំពរនិងសេចក្តីត្រូវការឡើយពាក្យស្លោកស្មារតីសន្សំសំចៃការធ្វើឲ្យមានតុល្យភាពរវាងសមរភូមិក្រោយនិងសមរភូមិមុខលក្ខនឹងលក្ខជាគោលការណ៍ដែលសហករណ៍ត្រូវតែពិចារណាដែរផលិតផលលើសពីតម្រូវការត្រូវបានរឹបអូសជាផលប្រយោជន៍ឬជាទ្រព្យសម្បត្តិរបស់អង្គការជាងនេះទៅទៀតអង្គការមិនបានអនុញ្ញាតឲ្យប្រើប្រាស់នៅស្រូវអង្គរតាមការត្រូវការនោះទេសហករណ៍ភាគច្រើនអាចនឹងហូបបាយតែក្នុងរយៈកាលនៃការច្រូតកាត់យ៉ាងខ្លីតែប៉ុណ្ណោះក្រោយពីនោះរហូតដល់រដូវប្រមូលផលឆ្នាំបន្ទាប់គេត្រូវហូបបបរដដែលសូមបញ្ជាក់ថាមុនឆ្នាំ1970កម្រិតនៃការប្រើប្រាស់របស់ប្រជាជនកម្ពុជាមានកម្រិតខ្ពស់បង្គោលដែលទទួលបានអង្ករប្រមាណជាង600ក្រាមសម្រាប់មនុស្សម្នាក់ក្នុងមួយថ្ងៃប្រៀបធៀបទៅនឹងបណ្ដាប្រទេសផលិតស្រូវផ្សេងៗទៀតដែលមានមនុស្សម្នាក់ទទួលបានតែ440ក្រាមតែប៉ុណ្ណោះពីដំបូងអង្គការបានចម្រិតយកភោគផលស្រូវដែលប្រជាជនផលិតបានដើម្បីនាំចេញយកទៅផ្ដោះប្ដូរជាមួយនឹងមធ្យោបាយនានាដើម្បីធ្វើទំនើបកម្មនិងអភិវឌ្ឍសេដ្ឋកិច្ចតាមគម្រោងផែនការ4ឆ្នាំប៉ុន្តែក្រោយមកផលស្រូវបានគេដកហូតក្នុងបំណងដោះដូរជាមួយសហភាពចិននិងត្រៀមសម្រាប់ធ្វើសង្គ្រាមជាមួយវៀតណាមទៅវិញប្រជាពលករនៅតែអត់ឃ្លានដដែលបើទោះបីជាពួកគេខិតខំផលិតយ៉ាងណាក៏ដោយហើយនាំគ្នារងចាំពីមួយឆ្នាំទៅមួយឆ្នាំនៅការសន្យារបស់កម្មាភិបាលរបបហូបចុកនឹងល្អប្រសើរមួយថ្ងៃមានរបបបាយ3ដងមួយអាទិត្យមានបង្អែមម្ដងលាក់នឹងលាក់ប៉ុន្តែជាក់ស្ដែងសេចក្ដីស្រែកឃ្លាននៅតែគ្របសង្កត់មកលើប្រជាពលរដ្ឋកម្ពុជាទូទៅដដែលដើម្បីសម្រន់ការស្រែកឃ្លានអង្គការជំរុញឲ្យកសិករដាំដំណាំយុទ្ធសាស្ត្ររួមសំនានាដូចជាពោតចេកដំឡូងត្រាវលាក់នឹងលាក់ជាថ្នូវទៅនឹងការរឹបអូសស្រូវអង្គរអង្គការបានផ្ដល់មកវិញនៅប្រេងកាតជាប់កាប់ក្រណាត់ថ្មដែលកេះជាដើមប៉ុន្តែការដោះដូររវាងសហករណ៍និងរដ្ឋនេះមិនសមធម៌ឡើយមិនមានសមាសធម៌ឡើយស្ថានភាពនៃការហូបចុកមានលក្ខណៈខុសគ្នាតាមស្រុកឬតំបន់ខ្លះមានការធូរស្រាលជាងតំបន់ដទៃក្នុងការហូបចុកអាស្រ័យលើស្រលធម៌និងទស្សនៈនយោបាយរបស់កម្មាភិបាលដែលគ្រប់គ្រងនិងទិន្នផលដែលទទួលបាននោះគិតឲ្យសពទៅប្រជាជនទាំងមូលបានខ្លាយទៅជាពលករគ្មានកម្រៃដែលមានកាតព្វកិច្ចចូលរួមធ្វើការងារកសិកម្មដោយខានពុំបានជាលក្ខណៈនៃរបបកម្ពុជាថ្មីដែលកសាងប្រទេសឈរលើស្មារតីឯករាជ្យម្ចាស់ការនេះផងដែរផ្ទុយទៅវិញអង្គការហយោថាការលុបបំបាត់រាល់នៅរូបភាពនៃការលើកទឹកចិត្តនេះជាឆន្ទៈដោយស្ម័គ្រចិត្តនិងជាសំណុំពររបស់ប្រជាជនដែលទទួលអំរែកធ្វើពលកម្មដ៏ធ្ងន់ធ្ងរដោយគ្មានលក្ខខណ្ឌនិងកម្រៃបន្ទាននឹងស្រង់នៅអ្វីដែលវិសុខរបស់កម្ពុជាប្រជាធិបតេយ្យផ្សាយនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ1978ថាប្រជាពលកររបស់យើងដែលអនុវត្តតាមរបបសមូហ
សមូហនិយមប្រជាកសិករនិងយុទ្ធជនរបស់យើងបានវាប្រយុទ្ធដើម្បីបំរើប្រជាជននិងប្រជាជាតិសមស្របទៅតាមបេសកកម្មផ្ទាល់ខ្លួនម្នាក់ម្នាក់ដោយគ្មានបានទទួលផលប្រយោជន៍ផ្ទាល់ខ្លួនក្រោមទម្រង់ជាប្រាក់ខែឋានៈទូនីតិកិត្តិនាមឬឋានៈស័ក្តិបន្តិចណាឡើយអ្នកទាំងនេះតែងតែយកចិត្តទុកដាក់ចំពោះសេរីភាពឯកភាពសហគមន៍របស់ខ្លួននិងប្រជាជាតិទាំងមូលតែម្យ៉ាងគត់ដោយញែកប្រការទាំងនេះដាច់ស្រឡះពីកម្មសិទ្ធិឯកជនប្រការនេះជាថ្មីម្ដងទៀតបង្ហាញថាអង្គការមិនយល់ពីអារម្មណ៍ពិតប្រាកដរបស់ប្រជាពលរដ្ឋឡើយដូចនេះសហគមន៍ដែលរៀបចំក្រោមរបបខ្មែរក្រហមមិនជំរុញបង្កើននូវទិន្នផលនិងធ្វើឲ្យជីវភាពធូរធារទេផ្ទុយទៅវិញវាធ្វើឲ្យទង្គិចដល់នៅផ្លូវចិត្តនិងការកក់ក្តៅក្រហនឹងការក្តៅក្រហាយពីសំណាក់ប្រជាជនភាគច្រើនហើយប្រការនេះមិនត្រូវបានអង្គការនិងអ្នកដឹកនាំចាប់អារម្មណ៍ឡើយក្រៅពីការធ្វើច្រើនក្រៅពីធ្វើការច្រើនគ្មានពេលសម្រាករហូតដល់ទៅ12ទៅ16ម៉ោងក្នុងមួយថ្ងៃហើយអត់ឃ្លានហូបមិនឆ្អែតពលរដ្ឋខ្មែរគ្មានសិទ្ធិក្នុងការដើរនិងក្នុងការជឿសាសនាទេអ្វីបើរដ្ឋធម្មនុញ្ញចែងថាពលរដ្ឋម្នាក់ៗមានសិទ្ធិជឿឬមិនជឿសាសនាប៉ុន្តែបានតែសាសនាដែលមិនប្រតិកិរិយាតែប៉ុណ្ណោះតាព្រះពុទ្ធសាសនានិងសាសនាដទៃទៀតសុទ្ធតែជាសាសនាប្រតិកិរិយាឬលើសនេះទៅទៀតអង្គការតែងផ្ទៀងស្ដាប់នៅអ្វីដែលប្រជាជនពលរដ្ឋរបស់ខ្លួននិយាយឬអ្វីដែលពួកគេគិតនោះបើមិនប្រយ័ត្នប្រយែងអង្គការនឹងកោះហៅឲ្យទៅរៀនសូត្រហើយដែលនឹងមិនវល់ត្រឡប់មកវិញឡើយដូច្នេះពលរដ្ឋពេញវ័យសម័យនេះអាចនឹងធ្វើការពិចារណាពីលក្ខខណ្ឌនៃការរស់នៅក្រោមរបបប៉ុលពតដោយធ្វើការប្រៀបធៀបទៅនឹងប្រការខាងក្រោមសិទ្ធិទី1សិទ្ធិសេរីភាពក្នុងការជ្រើសរើសការងារគ្មានឡើយដោយអង្គការជាអ្នកកំណត់និងបង្ខំឲ្យទទួលយកពីលក្ខខណ្ឌការងារដូចជារយៈពេលធ្វើពលកម្មក្នុងមួយថ្ងៃមិនតិចជាង12ម៉ោងកម្រិតគ្រោះថ្នាក់នៃការងារគ្មានការជប់សម្រាកអត្ថប្រយោជន៍និងផលកម្រៃបានពីការងារវិញដែលគេគ្មានបានទទួលបានអ្វីលើសពីការហូបមិនឆ្អែតមិនឆ្ងាញ់និងមិនអាចជ្រើសរើសបានក្រៅតែពីអ្វីដែលគេដាក់ឲ្យហូបប្រជាជនអាចសង្កេតឃើញថាបើទោះបីជាឆ្នាំខ្លះផលត្រូវធ្វើបានច្រើនក៏ដោយប៉ុន្តែរបបហូបចុកមិនបានប្រសើរទេដោយសារបាត់តរយៈភាពរវាងអ្វីដែលខ្លួនបានបំពេញនិងលះបង់និងអ្វីដែលខ្លួនត្រូវបានមកវិញដែលមិនសមស្របទៅនឹងការរំពឹងទុករបស់ខ្លួននោះម្នាក់ៗរៀនរកវិធីសាស្ត្រតាមលទ្ធភាពនិងឱកាសហុចឲ្យដើម្បីស្ដារនៅសិលធម៌រវាងកត្តាទាំងពីរឡើងវិញដោយបកបន្ថយការយកចិត្តទុកដាក់លើគុណភាពការងារគ្មានគំនិតរួចផ្ដើមខ្វះការទទួលខុសត្រូវនិងកិច្ចវេះប្រសិនបើអាចធ្វើទៅបាន3ការតាមដានត្រួតពិនិត្យលើការងារទំនងជាយល់ថាពលករភាគច្រើនគ្មានឆន្ទៈបំពេញការងារឡើយធ្វើដោយសារតែគ្មានជំរើសនិងការភ័យខ្លាចប៉ុណ្ណោះដូច្នេះហើយតាមការតាមដានការងារត្រូវបានគេអនុវត្តក្នុងលក្ខខណ្ឌធម្មតាការត្រួតពិនិត្យហួសព្រំដែនការពិនិត្យហួសហេតុពុំមែនជាការលើកទៅចិត្តឲ្យខិតខំបំពេញការងារនោះទេផ្ទុយទៅវិញវាបង្កើនតែការភ័យខ្លាចតែប៉ុណ្ណោះនៅក្នុងសភាវៈជាមនុស្សប្រជាជនដែលរស់នៅក្រោមរបបកម្ពុជាប្រជាធិបតេយ្យទាំងក្នុងនិងក្រៅសហករណ៍ក៏ដោយបានបាត់បង់តម្លៃមនុស្សភាពអស់រលីងបានបាត់បង់តម្លៃភាពជាមនុស្សអស់រលីងជាមួយនឹងការដកហូតសិទ្ធិក្នុងការរស់រានថែមទៀតប្រសិនបើគេធ្វើការប្រៀបធៀបទៅនឹងរបៀបរស់នៅក្នុងសង្គមនានាដែលគេធ្លាប់ឆ្លងកាត់ដូចជារបបសង្គមរាជនិយមរបស់ព្រះករុណាព្រះបាទសម្តេចនរោត្តមសីហនុឬសម័យលន់នល់ជាចុងក្រោយគេមិនពិបាកក្នុងការសន្និដ្ឋានថារបបកម្ពុជាប្រជាធិបតេយ្យជារបបមួយប្រឆាំងនឹងប្រជាជនឯងហើយដែលគេមិនចង់ឲ្យស្ថិតនៅលើស្មាខ្លួនតទៅទៀតឡើយ